សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយបន្តផ្ទាល់របស់ VOA នៅរាត្រីថ្ងៃសុក្រទី20ខែមេសាឆ្នាំ2018នេះខ្ញុំស៊ូបេចិនដានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកចឹងពូជីននឹងជូនដើមរឿងព័ត៌មានសំខាន់សំខាន់នៅរាត្រីនេះប្រទេសរុស្ស៊ីប្រាប់ឲ្យដឹងថាប្រធានាធិបតីពូទីនត្រៀមខ្លួនជាស្រេចដើម្បីជួបប្រធានាធិបតីអាមេរិកដូណាល់ត្រាំប្រធានាធិបតីនៃប្រទេសកូរ៉េខាងត្បូងថាកូរ៉េខាងជើងមិនដាក់លក្ខខណ្ឌស្តីពីការចរចាអាវុធនុយក្លេអ៊ែរទេរដ្ឋមន្ត្រីការបរទេសរុស្ស៊ីឡារ៉ូអាងថាសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តបានបញ្ជាបន្ទាត់ក្រហមនៅក្នុងការវាយប្រហារប្រទេសសេរីក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងខ្ញុំមានសេចក្តីរីករាយសែនប្រមានប្រើកណ្ដាប់ដៃដៃដល់មន្ត្រីអសកម្មគណៈការបោះឆ្នោតខិតជិតមកដល់លោកសុនជ័យនាយកប្រតិបត្តិសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាបានប្រាប់ VOA ថាបើដាក់លើអត់មានគំរូអត់មានឆន្ទៈច្បាស់លាស់ទេអ្នកក្រោមក៏មិនអាចមានឥទ្ធិពលឬក៏មិនអាចមានការអនុវត្តមួយដែលស្អត្រឹមត្រូវដែរហើយនឹងសេចក្តីរាយការណ៍មួយទៀតអំពីក្រសួង2ប្រមានអំពីវិធានការច្បាប់បើក្រុមហ៊ុនទូរគមនាគមន៍មិនសងបំណុលលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកចឹងពូជីនសូមអញ្ជើញលោកពូជីនអរគុណលោកសឺហ្គេឡារ៉ូរដ្ឋមន្ត្រីការបរទេសរុស្ស៊ីបាននិយាយថាប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀពូទីនមានឆន្ទៈសុខចិត្តទទួលយកការអញ្ជើញរបស់ប្រធានាធិបតីអាមេរិកដូណាល់ត្រាំដើម្បីជួបគ្នានៅក្នុងរដ្ឋធានី Washington នៅក្នុងកិច្ចសម្ភាសជាមួយទីភ្នាក់ងារព័ត៌មាន Novosti របស់រដ្ឋរុស្ស៊ីលោករដ្ឋមន្ត្រីការបរទេសរុស្ស៊ីឡារ៉ូបាននិយាយថាប្រធានាធិបតីពូទីនបានត្រៀមខ្លួនហើយដើម្បីចូលរួមជំនួបបែបនេះលោករដ្ឋមន្ត្រីការបរទេសឡារ៉ូបាននិយាយទៀតថាយើងមានភស្តុតាងថាប្រធានាធិបតីអាមេរិកនៅក្នុងការនិយាយតាមទូរស័ព្ទដែលត្រូវបានគេដឹងឮមិនមានការសម្ងាត់ទេថាមានការអញ្ជើញបែបនេះហើយបាននិយាយទៀតថាលោកនឹងសប្បាយរីករាយដើម្បីជួបប្រធានាធិបតីពូទីននៅសេតាវីមានលោករដ្ឋមន្ត្រីការបរទេសរុស្ស៊ីឡារ៉ូបាននិយាយបន្ថែមទៀតថាប្រធានាធិបតីត្រាំបានបង្វែរប្រធានបទនៃការអញ្ជើញនោះ 3-4 ដងនៅក្នុងការនិយាយតាមទូរស័ព្ទជាមួយពូទីនហើយបានប្រាប់ពូទីនថាលោកសប្បាយរីករាយដើម្បីធ្វើដំណើរទស្សនកិច្ចទៅវិញទៅមកទៅកាន់ការពីដំបូងលោកប្រធានាធិបតីត្រាំនិងប្រធានាធិបតីរុស្ស៊ីពូទីនបានព្រមព្រៀងគ្នាពីលទ្ធភាពនៃការបើកសន្និសីទកំពូលនៅក្នុងរដ្ឋធានី Washington ប្រធានាធិបតីត្រាំបាននិយាយទូរស័ព្ទជាមួយពូទីនកាលពីថ្ងៃទី20ខែមីនាដើម្បីស្វាគមន៍លោកដែលបានទទួលជ័យជំនះនៅក្នុងការបោះឆ្នោតប្រធានាធិបតីរុស្ស៊ីកាលពី2ថ្ងៃមុនសេតាវិមាននិងវិមានក្រឹមឡាំងបានប្រាប់ឲ្យដឹងថានៅពេលនោះប្រធានាធិបតីទាំងពីរបានពិភាក្សាពីលទ្ធភាពនៃជំនួបតទល់មុខគ្នាលោកមុនជាអ៊ីងប្រធានាធិបតីនៃប្រទេសកូរ៉េខាងត្បូងបាននិយាយថាកូរ៉េខាងជើងមិនដាក់លក្ខខណ្ឌនៅសន្និសីទកំពូលនាពេលខាងមុខជាមួយលោកនិងប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំស្ដីពីការហាមឃាត់មិនឲ្យមានអាវុធនុយក្លេអ៊ែរនៅលើអុកទ្វីបកូរ៉េទេប្រធានាធិបតីមូនបានប្រាប់នាយកប្រតិបត្តិក្រុមហ៊ុននៅក្នុងរដ្ឋធានីសេអ៊ូលកាលពីថ្ងៃប្រហែលម្សិលមិញថាកូរ៉េខាងជើងមិនបានភ្ជាប់លក្ខខណ្ឌណាមួយដែលសហរដ្ឋអាមេរិកมันអាចទទួលយកបានទេដោយជការដកកងទ័ពសហរដ្ឋអាមេរិកចេញពីប្រទេសកូរ៉េខាងត្បូងលោកប្រធានាធិបតីកូរ៉េខាងត្បូងនិយាយទៀតថាអ្វីដែលគេពិភាក្សាគឺអំពីការបញ្ចប់គោលនយោបាយអរិភាពប្រឆាំងនឹងកូរ៉េខាងជើងដោយមានការធានាខាងសន្តិសុខប្រធានាធិបតីកូរ៉េខាងត្បូងនិយាយបន្តទៀតថាខ្ញុំគិតថាការធ្វើมันឲ្យមានអាវុធនុយក្លេអ៊ែរมันមានអត្តន័យខុសគ្នាសម្រាប់កូរ៉េខាងត្បូងនិងខាងជើងនោះទេកូរ៉េខាងជើងកំពុងសម្ដែងឆន្ទៈចំពោះការធ្វើមិនឲ្យមានអាវុធនុយក្លេអ៊ែរទាំងស្រុងលោកប្រធានាធិបតីកូរ៉េខាងត្បូងនិយាយថាការសន្ទនារវាងកូរ៉េទាំងពីរត្រូវតែបន្តបន្ទាប់ពីសន្និសីទកំពូលនៅថ្ងៃទី17ខែមេសាជាមួយមេដឹកនាំកូរ៉េខាងជើងគីមចុងអ៊ុនហើយសន្និសីទកំពូលរវាងកូរ៉េខាងជើងនិងសហរដ្ឋអាមេរិកមិនទាន់បានកំណត់ការបរិច្ឆេទនៅឡើយទេកូរ៉េទាំងពីរបានបើកបណ្ដាញខ្សែទូរស័ព្ទរវាងមេដឹកនាំទាំងពីរ
នៅថ្ងៃសុក្រនេះមួយសប្តាហ៍មុនពេលសន្និសីទកម្ពុជារវាងគីមចុងអ៊ុននិងប្រធានាធិបតីមូននៅក្នុងតំបន់គ្មានកងទ័ពខ្សែទូរស័ព្ទដែលភ្ជាប់វិមានប្រធានាធិបតី Blue House ក្នុងរដ្ឋធានីសេអ៊ូលជាមួយការិយាល័យរបស់គណៈកម្មការកិច្ចការរដ្ឋរបស់កូរ៉េខាងជើងនៅក្នុងរដ្ឋធានីភ្យុងយ៉ាងដែលមានគីមចុងអ៊ុនធ្វើជាប្រធានបានត្រូវប្រើសម្រាប់ការសាកល្បងនៃការសន្ទនារវាងមន្ត្រីកូរ៉េខាងត្បូងនិងខាងជើងដែលមានរយៈពេល4នាទីនិង19វិនាទីពួកមន្ត្រីមន្ទីរបច្ចកោននិយាយថាมันមានការចង្អុលបង្ហាញថាយោធាស៊េរីបានប្រុងប្រៀបធ្វើការវាយប្រហារអាវុធគីមីម្ដងទៀតបន្ទាប់ពីការវាយប្រហារកំជួយមីស៊ីលសប្តាហ៍មុនដោយសហរដ្ឋអាមេរិកប្រទេសបារាំងនិងចក្រភពអង់គ្លេសពួកមន្ត្រីនោះនិយាយទៀតថារដ្ឋាភិបាលក្រុងវ៉ាស៊ីនតោននិងសម្ព័ន្ធមិត្តអាមេរិកនៅតែមានការប្រុងប្រយ័ត្នលោកដាណាវ៉ៃអ្នកនាំពាក្យមន្ទីរបច្ចកោនបានប្រាប់ពួកនាយកព័ត៌មានកាលពីថ្ងៃប្រហែលម្សិលមិញថាប្រធានាធិបតីស៊េរីបាសាអាសាត្រូវតែដឹងថាពិភពលោកនឹងមិនអត់ឱនការប្រើប្រាស់អាវុធគីមីទោះនៅក្រោមកលៈទេសៈណាក៏ដោយលោករដ្ឋមន្ត្រីការបរទេសរុស្ស៊ីឡារ៉ូសបាននិយាយនៅថ្ងៃសុក្រនេះនៅក្នុងកិច្ចសម្ភាសជាមួយទីភ្នាក់ងារព័ត៌មាន Novosti របស់រដ្ឋរុស្ស៊ីថារុស្ស៊ីបានប្រាប់សហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តរបស់អាមេរិកមុនពេលធ្វើការវាយប្រហារតាមអាកាសក្នុងតំបន់នានានៅក្នុងប្រទេសស៊េរីត្រូវបានគេចាត់ទុកថាជាខ្សែបន្ទាត់ក្រហមដែលមិនត្រូវឆ្លងកាត់បានដោយមិនមានការរំពឹងទុកថាមានការឆ្លើយតបដើម្បីជាការសងសឹកលោករដ្ឋមន្ត្រីការបរទេសរុស្ស៊ីឡារ៉ូសនិយាយទៀតថាលទ្ធផលបង្ហាញថាពួកគេមិនបានឆ្លងកាត់ខ្សែបន្ទាត់ទាំងនោះទេលោកឡារ៉ូសក៏បានប្រាប់ទីភ្នាក់ងារព័ត៌មានរុស្ស៊ីដែរថាលោកជឿជាក់ថាប្រធានាធិបតីតាមនឹងពូទីននឹងមិនអនុញ្ញាតឲ្យមានចំនួនប្រដាប់អាវុធកើនឡើងរវាងប្រទេសទាំងពីរឡើយជាបន្តទៅទៀតនេះ VOA មានសេចក្តីរាយការណ៍អំពីលោកហ៊ុនសែនប្រមានប្រើកណ្ដាប់ដៃដៃដល់មន្ត្រីអសកម្មគណៈការបោះឆ្នោតខិតជិតមកដល់បទសម្ភាសន៍ផ្ទាល់តាមទូរស័ព្ទជាមួយលោកម៉ែនកឹមសេងនៃ VOA អំពីគោលជំហររបស់លោកសំរងស៊ីប្រធានចលនាសង្គ្រោះជាតិនិងជាអតីតប្រធានគណៈបកសង្គ្រោះជាតិដែលលោកបានផ្ដល់បទសម្ភាសន៍ពិសេសដល់ VOA នៅទីក្រុងប៉ារីសសេចក្តីរាយការណ៍អំពីក្រសួង2ប្រមានអំពីវិធានការច្បាប់បើក្រុមហ៊ុនទូរគមនាគមន៍មិនសងបំណុលហើយនៅក្នុងការផ្សាយរយៈពេល30នាទីចុងក្រោយយើងខ្ញុំមានសេចក្តីរាយការណ៍អំពីចិនស្នើឲ្យកម្ពុជាចាត់វិធានការលើជនជាតិចិនដែលប្រព្រឹត្តខុសច្បាប់ក្រុមហ៊ុន Facebook រងការអំពាវនាវឲ្យការពារឯកជនភាពអតិថិជនជាងមុនរដូវខ្យល់មូសុងចិត្តមកដល់បានធ្វើឲ្យទីភ្នាក់ងារផ្ដល់ជំនួយខិតខំការពារជនជាតិភាគតិចរ៉ូហីងយ៉ាលោកដានៀងកំពុងស្ដាប់និងទស្សនាការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington គណៈសេវាសាធារណៈព្រមទាំងភាពអសកម្មផ្សេងផ្សេងរបស់មន្ត្រីរាជការនៅតែជាបញ្ហាចោទនៅថ្ងៃសុក្រនេះលោកនាយករដ្ឋមន្ត្រីបានក្រើនរំលឹកក្រៅមន្ត្រីក្រមអាវាតរបស់លោកជាថ្មីទៀតដោយព្រមានវះកាត់មន្ត្រីអសកម្មទាំងនោះចោលតែម្ដងប៉ុន្តែអ្នកខ្លាំមើលសង្គមយល់ថាការក្រើនរំលឹករបស់លោកនាយករដ្ឋមន្ត្រីនឹងមិនអាចទទួលបានប្រសិទ្ធភាពនោះទេប្រសិនបើរដ្ឋាភិបាលមិនមានឆន្ទៈក្នុងការអនុវត្តកញ្ញាកានវិជ្ជការនៃ VOA រាយការណ៍ពីរាជធានីភ្នំពេញដូចតទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅព្រឹកថ្ងៃសុក្រនេះក្រានរំលឹកមន្ត្រីក្រមអាវាតជាថ្មីម្ដងទៀតដោយប្រមានដកមន្ត្រីអសកម្មចេញពីជួររដ្ឋាភិបាលដើម្បីកុំឲ្យអ្នកទាំងនោះបង្កជាដំបៅមហារាជគណៈការបោះឆ្នោតជាតិកាន់តែខិតជិតមកដល់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្លែងបែបនេះក្នុងកិច្ចប្រជុំត្រួតពិនិត្យប្រចាំឆ្នាំ2017និងការវាយតម្លៃសមិទ្ធផល5ឆ្នាំនៃការអនុវត្តកម្មវិធីកែតម្រង់ការគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈនឹងប្រកាសដាក់ឲ្យអនុវត្តយុទ្ធសាស្ត្រនៃការកែតម្រង់ប្រព័ន្ធថវិកាឆ្នាំ2018ដល់ឆ្នាំ2025លោកលើកឡើងថាការចូលរួមរបស់ប្រជាជនក្នុងការរក្សាសន្តិភាពនិងការអភិវឌ្ឍគឺជាកម្លាំងដែលធ្វើឲ្យការប៉ុនប៉ងរុញច្រានកម្ពុជាឲ្យធ្លាក់ចូលក្នុងភាពចលាចលនិងភាពវឹកវរផ្នែកនយោបាយទាំងឡាយត្រូវបរាជ័យលោកនាយករដ្ឋមន្ត្រីបន្ថែមថាភាពជោគជ័យនៃសន្តិភាពនិងស្ថិរភាពនយោបាយនេះជាលក្ខខណ្ឌដ៏ចម្បងនិងសំខាន់បំផុតនៃស្ថិរភាពម៉ាក្រូសេដ្ឋកិច្ចរបស់កម្ពុជាជាលក្ខខណ្ឌចាំបាច់សម្រាប់ជំរុញឲ្យមានវឌ្ឍនភាពនិងការអភិវឌ្ឍក្នុងសង្គមហើយថាសក្តានុពលសេដ្ឋកិច្ចកម្ពុជាពេលនេះត្រូវបានគេទទួលស្គាល់និងចាត់ទុកថាជាក្លាសេដ្ឋកិច្ចថ្មីមួយនៅតំបន់អាស៊ីលោកនាយករដ្ឋមន្ត្រីដែលកាន់អំណាចជិត40ឆ្នាំរូបនេះបន្ថែមថា
កម្ពុជាសម្រេចបាននៅម៉ាក្រូសេដ្ឋកិច្ចនិងគ្រប់គ្រងថវិកាជាតិមានប្រសិទ្ធភាពជាងមុនក្តីប៉ុន្តែលោកថាគណៈកម្មាធិការដឹកនាំការងារកែទម្រង់ការគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈត្រូវបន្តជំរុញកណន័យភាពសម្រាប់ការអនុវត្តយុទ្ធសាស្ត្រនៃការកែទម្រង់ប្រព័ន្ធថវិកាឆ្នាំ 2018-2025 និងត្រូវបន្តអនុវត្តគោលការណ៍ឆ្លុះកញ្ចក់ងូតទឹកដុសក្អែលព្យាបាលនិងវះកាត់ឆ្នាំ2017មកយើងបានដាក់ចេញនៅចំណុចសំខាន់មួយទៀតគឺការវះកាត់តែម្ដងគឺมันអាចត្រឹមតែព្យាបាលហើយទុកបន្តនៅជំងឺរ៉ាំរ៉ៃតទៅទៀតទេនេះជាចំណុចដែលសូមធ្វើការរំលឹកដាស់តឿនសាជាថ្មីម្ដងទៀតនៅក្នុងចំណោមមន្ត្រីរបស់យើងគឺចាំបាច់ណាស់ការវះកាត់ដើម្បីឆ្លើយតបទៅនឹងគឺมันអាចទុកឲ្យជំងឺរ៉ាំរ៉ៃនេះបន្តคลายទៅជាជំងឺមហារីករហូតដល់ងាប់ខ្លួនមួយទេនេះមិនមែនជាលើកទី1ទេដែលលោកនាយករដ្ឋមន្ត្រីប្រមានមន្ត្រីក្រមអវត្តឲ្យអនុវត្តការងារឲ្យបានត្រឹមត្រូវនិងសកម្មជាងមុននៅប៉ុន្មានឆ្នាំចុងក្រោយនេះទោះយ៉ាងណាអ្នកខ្លាំមើលស្ថានភាពសង្គមយល់ថាការប្រកាសប្រមានឬការរំលឹករបស់លោកនាយករដ្ឋមន្ត្រីហាក់ទទួលបានប្រសិទ្ធភាពតិចតួចនៅឡើយលោកសុនជ័យនាយកប្រតិបត្តិសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាប្រាប់ VOA នៅរសៀលថ្ងៃសុក្រនេះថាការរំលឹករបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលលោកតែងធ្វើដដែលដដែលនេះនឹងមិនអាចទទួលបានប្រសិទ្ធភាពនោះទេប្រសិនបើរដ្ឋាភិបាលមិនមានឆន្ទៈក្នុងការអនុវត្តលោកបន្ថែមថាវិធានការវះកាត់ឬដកចោលលើមន្ត្រីរដ្ឋាភិបាលដែលអសកម្មគួរតែអនុវត្តពីកម្រិតថ្នាក់លើមកមុនការអនុវត្តពីកម្រិតថ្នាក់លើមកមុនខ្ញុំនៅតែយល់ថាធ្វើមានប្រយោជន៍ព្រោះអីការអនុវត្តច្បាប់នឹងគេមើលពីថ្នាក់លើមុនហើយថ្នាក់ក្រោមគាត់តែជាអ្នកអនុវត្តបន្តហើយជាអ្នកទទួលឯងចឹងមកថ្នាក់លើអត់មានគំរូអត់មានឆន្ទៈច្បាស់លាស់ទេថ្នាក់ក្រោមក៏មិនអាចមានឥទ្ធិពលឬក៏មិនអាចមានការអនុវត្តមួយដែលស្អត្រឹមត្រូវដែរក្រៅតែពីការក្រានរំលឹកនិងប្រមានជាច្រើនដងឲ្យមន្ត្រីក្រមអវត្តមានភាពសកម្មក្នុងការងារនាពេលថ្មីថ្មីនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានចុះសួរសុខទុក្ខនិងសំណេះសំណាលកម្មករក្នុងវិស័យកាត់ដេរគ្រូបង្រៀនមន្ត្រីរាជការស្ទើររៀងរាល់សប្តាហ៍ខណៈដែលការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រអាណត្តិទី6និងធ្វើឡើងនៅថ្ងៃទី29ខែកក្កដាឆ្នាំ2018ខាងមុខនេះលោកមាសនីអ្នកសិក្សាពីការអភិវឌ្ឍសង្គមនិងជំនាញវិភាគនយោបាយឯករាជ្យមានប្រសាសន៍ថាការប្រកាសធ្វើកំណែទម្រង់មន្ត្រីក្រមអវត្តឲ្យខំប្រឹងធ្វើការងារឡើងវិញឲ្យមានប្រសិទ្ធភាពលុះត្រាតែរដ្ឋាភិបាលកាត់បន្ថយមន្ត្រីមានអំណាចជាន់ខ្ពស់ដែលធ្វើការងារជាបាក់ពួកនិងផ្ដល់ប្រាក់បៀវត្សសមរម្យដល់មន្ត្រីរាជការទោះយ៉ាងណាលោកមាសនីយល់ថាការប្រកាសកំណែទម្រង់មន្ត្រីក្រមអវត្តក្នុងការពង្រឹងភាពសកម្មក្នុងការងារគឺជាការតាក់ទាញការគាំទ្រពីប្រជាពលរដ្ឋបន្ទាប់ពីគណៈបកកណ្ដាលអំណាចក្នុងអាណត្តិចុងក្រោយបានបាត់បង់សម្លេងយ៉ាងច្រើននាពេលកន្លងមកលោកបន្ថែមថាការតាក់ទាញការគាំទ្រពីប្រជាពលរដ្ឋវិញបានលុះត្រាតែរដ្ឋាភិបាលពង្រឹងឲ្យបាននៅវិស័យយុត្តិធម៌ក្នុងប្រទេសកម្ពុជាបើសិនជាខំតែកម្លាំងតម្រង់ការយកចិត្តពលរដ្ឋទៅតាមរយៈការផ្ដល់លុយផ្ដល់កាក់ឬការបង្កើតវិវត្តនៅមុនពេលបោះឆ្នោតក៏ប៉ុន្តែប្រព័ន្ធយុត្តិធម៌នៅតែមិនអាចបំពេញតួនាទីឯករាជ្យនិងផ្ដល់យុត្តិធម៌ជូនពលរដ្ឋបាននោះអានឹងទោះបីជាថែមកម្លាំងប្រមាណទៀតក៏មិនអាចធ្វើឲ្យការបង្កើតនៅទំនុកចិត្តពីពលរដ្ឋនៅតែមានការពិបាកអញ្ចឹងបើប្រសិនណាអង្គភាពអយុត្តិធម៌វារីករាលដាលហើយនោះគឺអ្វីៗក៏វាត្រូវតែមានភាពច្បាស់ជាបលសម្រាប់សង្គមនឹងបានហើយការមិនសុបាយចិត្តរបស់មនុស្សនឹងមានបន្តទៅទៀតបើតាមសន្ទស្សន៍នៃការយល់ឃើញពីអំពើពុករលួយឆ្នាំ2017ដែលបានចេញផ្សាយដោយអង្គការដំឡាភិបអន្តរជាតិចេញកាលពីខែកុម្ភៈនេះបង្ហាញថាប្រទេសកម្ពុជាស្ថិតក្នុងចំណាត់ថ្នាក់ទី161នៃចំណោមប្រទេស180ដែលអង្គការនេះបានសិក្សាស្រាវជ្រាវអំពីការយល់ឃើញលើអំពើពុករលួយក្នុងវិស័យសាធារណៈក្នុងនោះកម្ពុជាឈរក្នុងលំដាប់ថ្នាក់ទាបជាងគេបំផុតក្នុងចំណោមប្រទេសជាសមាជិកអាស៊ានទាំង10ចំណែកការស្ទង់មតិមួយស្ដីអំពីអំពើពុករលួយក្នុងប្រព័ន្ធតុលាការនៅទូទាំងសកលលោករបស់កម្មវិធីអភិវឌ្ឍអង្គការសហប្រជាជាតិហៅកាត់ថា UNDP ដែលបានចេញផ្សាយកាលពីខែមេសាឆ្នាំ2016បញ្ជាក់ថាប្រព័ន្ធតុលាការនៅកម្ពុជាជាប្រព័ន្ធដែលមានភាពពុករលួយបំផុតក្នុងចំណោមស្ថាប័នរដ្ឋរាយការណ៍ពីរាជធានីភ្នំពេញនាងខ្ញុំកាន់វិជ្ជា
VOA អាសង្គ្រោះជាតិនិងជាអតីតប្រធានគណៈបកសង្គ្រោះជាតិបានទៅបំពេញទស្សនកិច្ចការងារនៅប្រទេសជប៉ុននិងប្រទេសឥណ្ឌូនេស៊ីលោកទៅតែវិលត្រឡប់ទៅដល់ប្រទេសបារាំងវិញកាលពីព្រឹកថ្ងៃព្រហស្បតិ៍ហើយបានផ្ដល់បទសម្ភាសន៍ពិសេសដល់លោកម៉ែនកឹមសេងនៃ VOA ពីគេហដ្ឋានរបស់លោកនៅក្នុងទីក្រុងប៉ារីសចាសតទៅនេះសូមលោកអ្នកនាងស្ដាប់ខ្លឹមសារសង្ខេបនិងគោលជំហររបស់លោកសំរងស៊ីដែលបានបញ្ជាក់នៅក្នុងបទសម្ភាសន៍នោះតាមរយៈការសន្ទនារវាងនាងខ្ញុំជាមួយនឹងលោកម៉ែនកឹមសេងនៃ VOA ដូចតទៅចាសសូមជំរាបសួរលោកម៉ែនកឹមសេងចា៎បាទសូមជំរាបសួរអ្នកស្រីពេជ្រចន្ទាចាលោកម៉ែនកឹមសេងតាមរយៈបទសម្ភាសន៍ខ្លីដែលលោកបានបង្ហោះតាម Facebook របស់ VOA មុនពេលសម្ភាសន៍លោកសំរងស៊ីគឺថាលោកសំរងស៊ីហាក់សម្ដែងក្តីសង្ឃឹមច្រើនបន្ទាប់ពីដំណើរទស្សនកិច្ចនោះថាតើអ្វីដែលនាំឲ្យលោកមានក្តីសង្ឃឹមដូច្នេះចាបាទសូមអរគុណលោកស្រីពេជ្រចន្ទាគឺលោកសំរងស៊ីនឹងក្រុមការងារដែលមានអ្នកតំណាងរាជជាច្រើនបានទៅបំពេញទស្សនកិច្ចនៅប្រទេសជប៉ុននិងប្រទេសឥណ្ឌូនេស៊ីដែលសរុបទៅមានរយៈពេល10ថ្ងៃហើយថ្ងៃប្រហោះម្សិលមិញហ្នឹងគឺលោកទៅតាវើទៅដល់ទីក្រុងប៉ារីសប្រទេសបារាំងវិញហើយខ្ញុំផ្ដល់ទៅដល់ផ្ទះគាត់ហ្នឹងគាត់ផ្ដល់បទសម្ភាសឲ្យរៀបរាប់តែម្ដងគឺថ្មីថ្មីតែម្ដងដោយសារយើងមិនមានមិនទាន់បានធ្វើវីដេអូខ្ញុំសូមជូនសេចក្តីសង្ខេបបាទអ្វីដែលលោកសំរងស៊ីបានបញ្ជាក់នៅក្នុងបទសម្ភាសន៍ពិសេសនោះគឺលោកចាត់ទុកថាការធ្វើដំណើរទៅប្រទេសទាំងពីរនេះគឺជាការធ្វើដំណើរផ្លូវការដែលលោកខានទៅទស្សនកិច្ចនៅទីនោះនោះអស់រយៈពេលជាង3ឆ្នាំទៅហើយដោយសារយើងឃើញគឺគណៈបកសង្គ្រោះជាតិនិងមន្ត្រីមួយចំនួនរបស់គណៈបកហ្នឹងក្រោយពីការរំលាយមកគឺប្រឹងផ្ដោតការងារការទូតហ្នឹងនៅសហគមន៍អឺរ៉ុបនិងសហរដ្ឋអាមេរិកដូច្នេះនេះជាដំណើរលើកទី1ក្នុងរយៈពេលជាង3ឆ្នាំដែលទៅប្រទេសទាំងពីរហ្នឹងបាទហើយឥណ្ឌូនេស៊ីយើងដឹងហើយថាជាអតីតសហប្រធាននៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដែលបាននាំសន្តិភាពទៅដល់ប្រទេសកម្ពុជាវាឯជប៉ុនជាម្ចាស់ជំនួយនិងជាអ្នកវិនិយោគធំដល់ប្រទេសកម្ពុជាបាទហើយបន្ទាប់ពីសហរដ្ឋអាមេរិកនិងសហគមន៍អឺរ៉ុបដកទៅនៅតែប្រទេសជប៉ុនទេដែលនឹងជួយដល់គណៈកម្មការជាតិរៀបចំការបោះឆ្នោតពីប្លុកប្រទេសសេរីបាទហើយអ្វីដែលលោកផ្ដោតក្នុងការចង់បានរបស់លោកគឺស្នើឲ្យប្រទេសទាំងពីរហ្នឹងធ្វើយ៉ាងណាជួយស្ដារលទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជាហើយជាលទ្ធផលមកវិញហ្នឹងគឺលោកថាលោកត្រេកអរពីព្រោះប្រទេសទាំងពីរនោះគេមិនបោះបង់ចោលកម្ពុជាទេហើយពួកគេយល់បានយ៉ាងច្បាស់ថាប្រជាធិបតេយ្យហ្នឹងបានធ្លាក់ចុះចាប់តាំងតពីរំលាយគណៈបក្សសង្គ្រោះជាតិមកហើយលោកសង្ឃឹមមុតមមថាប្រទេសបដកម្មរបស់ប្រទេសទាំងពីរនេះនឹងបន្ថែមឥទ្ធិពលទៅលើសហរដ្ឋអាមេរិកនិងសហគមន៍អឺរ៉ុបបាទហើយលោកសង្ឃឹមថាការបោះឆ្នោតខាងមុខនឹងពិនិត្យតាមមានការពិនិត្យតាមដានដើម្បីឲ្យឆ្លប់បញ្ចាំងពីឆន្ទៈរបស់ប្រជាពលរដ្ឋពិតប្រាកដបាទចាសូមអរគុណលោកគឹមសេងចុះបាទអញ្ចឹងតើតាលោកនៅតែប្រកាន់ជំហរអំពាវនាវកុំឲ្យពលរដ្ឋទៅបោះឆ្នោតទៅទៀតនៅដដែលឬក៏យ៉ាងម៉េចចាបាទជាសំណួរល្អមែនលោកសេងពេជ្រចន្ទាបាទជាខ្ញុំបានសួរគាត់ចំណុចហ្នឹងដែរគឺគាត់ពាក្យដូចជាបន្ទន់ចំហតិចគាត់ថាព្រោះមានលក្ខណៈវិជ្ជមានគាត់ថាបើសិនបើគាត់ប្រាប់បើសិនចាគឺនឹងគ្មានគណៈបកសង្គ្រោះជាតិគឺគាត់នៅតែអំពីនៅដដែលគឺអត់ឲ្យសូមកុំឲ្យប្រជាពលរដ្ឋពិចារណាសូមឲ្យប្រជាពលរដ្ឋពិចារណាកុំទៅបោះឆ្នោតអីបើគ្មានគណៈបកសង្គ្រោះជាតិចូលរួមទេហើយក៏លោកនៅបន្តការអំពីនៅដល់អ្នកសង្កេតការជាតិនិងអន្តរជាតិនឹងសូមគុំទៅចូលរួមសង្កេតការអីព្រោះលោកថាជាការបោះឆ្នោតតម្ដែងឲ្យល្អមើលដែលរៀបចំទៅដោយគណៈបកការអំណាចទេតែអ្វីដែលថ្មីបន្ថែមទៀតដែលខ្ញុំប្រហែលជាលោកមានប្រសាកន្លែងណាខ្ញុំតាមដានមិនដល់មួយយ៉ាងមិនដឹងគឺខ្ញុំបានលើកសួរអំពីគណៈបកនយោបាយវិញពីព្រួយមានគណៈបកនយោបាយមួយចំនួនដែលខ្ញុំដឹងនោះគឺកំពុងតែពិចារណាថាតើពួកគាត់នឹងចូលរួមការបោះឆ្នោតនៅពេលនេះឬមិនចូលពេលនេះលោករងស៊ីថានេះជាទង្វើល្អហើយលោកអំពីវនីវទៅដល់គណៈបកនយោបាយដតេទៀតកុំទៅចូលរួមក្នុងការបោះឆ្នោតបំពេញភាពស្របច្បាប់តាមការចង់បានរបស់គណៈបកកណ្ដាលអំណាចបើសិនជាគណៈបកនោះគឺជាអ្នកស្រឡាញ់ប្រជាធិបតេយ្យពិតប្រាកដដែលមិនមែនជាគណៈបកដែលបង្កើតឡើងដោយគណៈបកកណ្ដាលអំណាចដើម្បីចូលរួមឲ្យល្អមើលនោះទេបាទចាលោកកំសៃបើគិតពីពេលវេលានៃការចោះឈ្មោះបោះឆ្នោតនិងការបោះឆ្នោតនេះកាន់តែគៀកណាស់ទៅហើយថាតើគណៈបកនឹងអាចរៀបចំខ្លួនតាន់ទេចាជាការពិតបើការរៀបចំគណៈបកនយោបាយមួយដើម្បីចូលរួមនៅក្នុងការបោះឆ្នោតដែលមានសក្តានុពលឲ្យបានឈ្នះឬក៏យ៉ាងម៉េចនោះគឺមានទៅការពេលវេលាហើយខ្ញុំបានសួរលោកសំរងស៊ីលើចំណុចហ្នឹងដែរលោកថា
បើសិនជាមានការចរចាណាមួយដែលរៀបចំជួយដោយប្រទេសជប៉ុនបាទការប្រទេសជប៉ុនកំពុងតែនឹងរៀបចំឲ្យមានការចរចាក្រៅផ្លូវការនៅពីក្រោយឆាកឲ្យបាទតាមដែលយើងដឹងប៉ុន្តែខ្ញុំមិនបញ្ជាក់លម្អិតនៅពេលនេះចាំពេលក្រោយគឺលោកថាបើមានការចរចានឹងកើតមានឡើងនឹងគឺលក្ខខណ្ឌមួយក្នុងចំណោមលក្ខខណ្ឌរបស់លោកនឹងគឺបដូរពេលវេលានៃការបោះឆ្នោតបាទមិនពេលព្រួយយើងដឹងហើយថាការចុះឈ្មោះបោះឆ្នោតនឹងចាប់ផ្ដើមនៅថ្ងៃទី30ខែមេសានេះនៅសប្ដាហ៍ក្រោយមួយទៀតហ្នឹងហើយនឹងបញ្ចប់នៅថ្ងៃទី14ខែឧសភាហើយការបោះឆ្នោតគឺនៅថ្ងៃទី29ខែកក្កដាដូច្នេះលោកថាគឺមិនអាចត្រឹមត្រូវបានទេហើយនៅក្នុងលក្ខខណ្ឌមួយទៀតដែលលោកលើកឡើងប្រាប់ខ្ញុំគឺលោកថាត្រូវតែដូរគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនេះវិញបាទរៀបចំដូរគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបច្ចុប្បន្ននេះបើដាក់មកវិញនៅសមាជិកភាពដើមដែលជាដែលធ្លាប់មានការព្រមព្រៀងគ្នារវាងគណៈបក្សសង្គ្រោះជាតិនិងគណៈបកប្រជាជនកម្ពុជាដែលអស់លោកនោះមួយចំនួនបានលៀនលែងនៅពេលដែលមានការរំលាយគណៈបក្សសង្គ្រោះជាតិណាបាទចាសសូមអរគុណច្រើនលោកកំសែងហើយយើងនឹងរងចាំទស្សនាជាបទសម្ភាសជាវីដេអូដែលលោកបានសម្ភាសលោកសំរងស៊ីនៅពេលក្រោយទៀតចាសដូច្នេះដោយសារតែពេលវេលាយើងអស់តែត្រឹមនេះទៅហើយនាងខ្ញុំសូមអរគុណលោកកំសែងនិងសូមជម្រាបលាចាសបាទសូមជម្រាបលាអ្នកស្រីទេចន្ទាបាទខាងហេរញ្ញវត្ថុនិងទូរគមនាគមន៍បានអំពាវនាវសារជាថ្មីនៅឆ្នាំ2018ដល់ក្រុមហ៊ុនជាប្រតិបត្តិការទូរគមនាគមន៍ទាំងអស់ឲ្យសងបំណុលដល់រដ្ឋបើមិនចង់ប្រឈមនឹងចំណាត់ការផ្លូវច្បាប់ក្រសួងទាំងពីរបានកំណត់អាសនុវត្តឲ្យក្រុមហ៊ុនទាំងអស់ត្រឹមថ្ងៃទី30ខែមេសាឆ្នាំ2018នេះដើម្បីទូទាត់សងបំណុលជូនរដ្ឋជាកំហិតលោកហរស្មីនៃ VOA រាយការណ៍ពីរាជធានីភ្នំពេញដូចតទៅរដ្ឋាភិបាលកម្ពុជាបានអំពាវនាវដល់អ្នកគ្រប់គ្រងក្រុមហ៊ុនក្នុងវិស័យទូរគមនាគមន៍ជាច្រើនឲ្យសងបំណុលជំពាក់ស្ថាប័នប្រៃសណីនិងទូរគមនាគមន៍របស់រដ្ឋនានាឲ្យបានមុនដំណាច់ខែមេសាឆ្នាំ2018ជាកំហិតនេះបើយោងតាមសេចក្តីប្រកាសរួមរបស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងក្រសួងប្រៃសណីនិងទូរគមនាគមន៍ចេញផ្សាយតាមអង្គភាពព័ត៌មានដែលស្និទ្ធនឹងរដ្ឋាភិបាលកាលពីថ្ងៃព្រហស្បតិ៍សេចក្តីប្រកាសរបស់ក្រសួងទាំងពីរធ្វើឡើងដោយផ្អែកលើចំណារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននោះមិនបានបញ្ចេញឈ្មោះក្រុមហ៊ុននិងចំនួនទឹកប្រាក់ដែលក្រុមហ៊ុនទាំងនោះជំពាក់រដ្ឋនោះទេតែក្រសួងទាំងពីរបានគម្រាមថានឹងទម្លាយឈ្មោះក្រុមហ៊ុននិងទឹកប្រាក់ជំពាក់បើសិនក្នុងករណីដែលដល់ថ្ងៃអសានវត្តហើយនោះក្រុមហ៊ុនមិនព្រមបង់លុយជំពាក់យោងតាមសេចក្តីប្រកាសរបស់ក្រសួងទាំងពីរចុះថ្ងៃទី2ខែមេសាឆ្នាំ2018បានសរសេរតាមន័យដើមថាក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងក្រសួងប្រៃសណីនិងទូរគមនាគមន៍សូមជម្រាបជូនដំណឹងដល់អ្នកឧកញ៉ាលោកឧកញ៉ាលោកស្រីជាប្រធានក្រុមហ៊ុនប្រតិបត្តិការទូរគមនាគមន៍ទាំងអស់ដែលនៅមានបំណុលជំពាក់ក្រសួងប្រៃសណីនិងទូរគមនាគមន៍កម្ពុជានិងនាយកតកទូរគមនាគមន៍កម្ពុជាត្រូវសងបំណុលទាំងអស់យ៉ាងយូរត្រឹមថ្ងៃទី30ខែមេសាឆ្នាំ2018ក្រសួងទាំងពីរបានព្រមមានចាត់វិធានការតឹងរឹងជាបន្តបន្ទាប់មួយចំនួនដែលរួមមានការប្រកាសជាសាធារណៈតាមសារព័ត៌មានវិទ្យុឬទូរទស្សន៍ចំពោះក្រុមហ៊ុនទាំងឡាយណាដែលខកខានមិនបានអនុវត្តតាមការកំណត់ខាងលើដោយដាក់ចំឈ្មោះក្រុមហ៊ុនឈ្មោះអភិបាលក្រុមហ៊ុនម្ចាស់ក្រុមហ៊ុននិងចំនួនទឹកប្រាក់ដែលបានជំពាក់ក៏ប៉ុន្តែក្រសួងទាំងពីរមិនទាន់បញ្ជាក់ឲ្យបានច្បាស់ថាលុយបំណុលរដ្ឋទាំងនោះជាលុយពន្ធដារឬយ៉ាងណានោះទេវិធានការផ្លូវច្បាប់ក៏នឹងត្រូវបានធ្វើឡើងដូចជាបង្កកណនីនៅធនាគារពាណិជ្ជបិទហ្វ្រេកង់ហាមឃាត់ការនាំចេញការនាំចូលហាមឃាត់ការចូលរួមក្នុងដំណើរការលទ្ធកម្មសាធារណៈភួរឬដកហូតអាជ្ញាប័ណ្ណប្រតិបត្តិការអាជ្ញាប័ណ្ណហ្វ្រេកង់វិសុខិច្ចព្រមព្រៀងឬលិខិតគតិយុត្តពាក់ព័ន្ធផ្សេងៗសម្រាប់ធ្វើអាជីវកម្មនិងចុងក្រោយរៀបចំសំណុំរឿងដាក់បណ្ដឹងទៅតុលាការការប្រកាសរបស់រដ្ឋាភិបាលស្នើឲ្យក្រុមហ៊ុនទូរគមនាគមន៍សងបំណុលនេះមិនមែនជាលើកទី1នោះទេព្រោះករណីដដែលបែបនេះបានកើតឡើងកាលពីឆ្នាំ2017ដោយភាគីខាងរដ្ឋបានព្រមមានចាត់វិធានការស្រដៀងគ្នានេះនេះបើយោងតាមសេចក្តីរាយការណ៍របស់សារព័ត៌មានក្នុងស្រុកដឹកភ្នំពេញប៉ូស្តតែទោះបីជាយ៉ាងណាក៏ដោយនៅឆ្នាំនេះមានការខុសប្លែកគ្នាបន្តិចដោយសារតែការប្រកាសទារបំណុលនេះបានធ្វើឡើងបន្ទាប់ពីកូនប្រសាររបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺលោកសុកពុទ្ធិវុឌ្ឍ
ដែលជាកូនប្រុសបង្កើតម្នាក់របស់លោកសុកអានអតីតឧបនាយករដ្ឋមន្ត្រីនិងរដ្ឋមន្ត្រីមួយរូបត្រូវបានតែងតាំងជាប្រធានក្រុមប្រឹក្សាភិបាលរបស់ទូរគមនាគមន៍កម្ពុជាការតែងតាំងរបស់លោកសុកពុទ្ធិវុឌ្ឍជាប្រធានក្រុមប្រឹក្សាភិបាលរបស់ទូរគមនាគមន៍កម្ពុជានេះត្រូវបានរាយការណ៍ដោយអង្គភាពដែលស្និទ្ធនឹងរដ្ឋាភិបាល Fresh News នៅថ្ងៃពុធគឺចំថ្ងៃប្រកាសពិធីតែងតាំងតែម្ដងមួយថ្ងៃបន្ទាប់មកគឺថ្ងៃប្រហោះក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងក្រសួងប្រៃសណីនិងទូរគមនាគមន៍ក៏ចេញសេចក្តីប្រកាសទាបំណុលលោកសុខពុទ្ធិវុឌ្ឍក៏ជាអនុរដ្ឋលេខាធិការក្រសួងប្រៃសណីនិងទូរគមនាគមន៍ផងដែរមន្ត្រី2នាក់មកពីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងក្រសួងប្រៃសណីនិងទូរគមនាគមន៍ដែលមានឈ្មោះនិងលេខទូរស័ព្ទទំនាក់ទំនងលើសេចក្តីប្រកាសទាបំណុលក្រុមហ៊ុនទូរគមនាគមន៍បដិសេធមិនផ្ដល់ព័ត៌មានលំអិតអំពីចំនួនក្រុមហ៊ុនប្រភេទចំនួនក្នុងផ្នែកទូរគមនាគមន៍និងចំនួនឆ្នាំដែលក្រុមហ៊ុនមិនព្រមសងលុយជូនរដ្ឋលោកសាទមុនីវិបុលដែលបានបញ្ជាក់ VOA ដឹងថាលោកធ្វើការនៅក្រសួងប្រៃសណីនិងទូរគមនាគមន៍បានថ្លែងថាវាក្រុមហ៊ុនរកស៊ីហ្នឹងខ្ញុំមិនដឹងថាក្រុមហ៊ុនអីបងអើយខ្ញុំអត់អត់និយាយទៅជំរាបឲ្យត្រង់ហ្មងថាអត់ដឹងរឿងហ្មងខ្ញុំអត់ដឹងរឿងអីផងបងអើយក៏ប៉ុន្តែក្រោយមកលោកថ្លែងថាការទារបំណុលនេះគ្រាន់តែជារឿងធម្មតាដែលម្ចាស់បំណុលត្រូវប្រឹងទារលុយពីកូនបំណុលលោកបានឆ្លើយបែបនេះនៅពេលត្រូវបានសួរអំពីការប្រកាសទារបំណុលស្រដៀងគ្នាកាលពីឆ្នាំមុនលោកថ្លែងថាអញ្ចេះអធិស័យនេះជាវិធានការតាំងទាររបស់អាដែងថាបានណាធម្មតាកាលណាមានបំណុលឡើងទារលុយគេវាដូចខ្ញុំដូចតែដឹងស្រាប់អញ្ចឹងកាលណាតាំងទារគេត្រូវតែយើងអាសាបើកាលណាអត់មានតែយើងអាយាលអញ្ចឹងយើងត្រូវផងតាំងទារត្រូវតែជូនតំណែងអញ្ចឹងជារឿងសុខធម្មតាហ្នឹងនៅពេល VOA សួរលោកថាតើការឡើងកាន់តំណែងរបស់លោកសុខពុទ្ធិវុឌ្ឍអាចនឹងធ្វើឲ្យអ្នកជំពាក់រស់រាន់សងប្រាក់ជំពាក់រត់ទេលោកសាទមនីវិបុលមានប្រសាសន៍ថាលោកមិនបានដឹងអំពីការឡើងកាន់តំណែងនេះទេចំណែកលោកអ៊ុំកកដាដែលបញ្ជាក់ថាលោកធ្វើការនៅក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុមិនឆ្លើយសំណួរអំពីចំនួនឆ្នាំដែលក្រុមហ៊ុនទាំងនោះបានជំពាក់លុយរត់លោកមានប្រសាសន៍ថាអានោះមានទៅតាមករណីក្រុមហ៊ុនសុខាសាខ្ញុំកំពុងនៅក្នុងប្រជុំ VOA មិនទាន់អាចតាក់ទងលោកអ៊ឹមវត្ថាសមាជិកនិយ័តបានទេនៅថ្ងៃសុក្រនេះទូរគមនាគមន៍កម្ពុជាដែលជាក្រុមហ៊ុនរកប្រាក់ចំណូលរបស់ក្រសួងប្រៃសណីយ៍និងទូរគមនាគមន៍ធ្លាប់ជួបរឿងអាស្រូវមួយចំនួនពាក់ព័ន្ធនឹងការប្រព្រឹត្តអំពើពុករលួយដែលឈានដល់ការបណ្តេញចេញអតីតអគ្គនាយកនៃអង្គភាពនេះផងដែរកាលពីឆ្នាំ2016លោកឡាយម៉ារីវ៉ូអគ្គនាយកទូរគមនាគមន៍កម្ពុជាត្រូវបានបណ្តេញចេញខណៈដែលមានការស៊ើបអង្កេតមួយរកឃើញថាការគ្រប់គ្រងមិនត្រឹមត្រូវរបស់លោកបានធ្វើឲ្យបុគ្គលិកមានលទ្ធភាពកັບកេងលុយរត់ចំនួនប្រមាណ230,000 ដុល្លារអាមេរិកនេះបើតាមសេចក្តីរាយការណ៍របស់កាសែត The Cambodia Daily ដែលបានបង្ខំចិត្តបិទទ្វារក្នុងសំណុំរឿងពន្ធដារកាលពីឆ្នាំ2017នៅប្រទេសកម្ពុជាមានក្រុមហ៊ុនជាប្រតិបត្តិការខាងទូរស័ព្ទចល័តដែលមានភ្ជាប់បណ្ដាញអ៊ីនធឺណិតជាច្រើនក្នុងនោះមានក្រុមហ៊ុន Cellcard, Mudphone និង Smart ជាដើមរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA លោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរយៈពេល30នាទីចុងក្រោយជាបន្តទៅទៀតនេះក្រោយព័ត៌មានលើកទី2យើងខ្ញុំមានសេចក្តីរាយការណ៍អំពីចិនស្នើឲ្យកម្ពុជាຈັດវិធានការលើជនជាតិចិនដែលប្រព្រឹត្តខុសច្បាប់ក្រុមហ៊ុន Facebook រងការអំពាវនាវឲ្យការពារឯកជនភាពអតិថិជនជាងមុនរដូវខ្យល់មូសុងចិត្តមកដល់បានធ្វើឲ្យទីភ្នាក់ងារផ្ដល់ជំនួយខិតខំការពារជនជាតិរ៉ូហីងយ៉ាភាគតិចរ៉ូហីងយ៉ាតទៅទៀតនេះលោកចឹងពូជីននឹងជួនដើមរឿងព័ត៌មានសំខាន់ជាលើកទី2តុលាការគាំទ្រទីក្រុងផ្ដល់ជំនួយដល់ជនអន្តោប្រវេសន៍ខុសច្បាប់នៅក្នុងសហរដ្ឋអាមេរិកការមិនតម្រូវឲ្យមានទេសចរសំទោសការមិនតម្រូវឲ្យមានទឹកថការទេសចររបស់ចិនអាចនាំឲ្យពួកអ្នកដំណើរបរទេសធ្វើដំណើរទៅកាន់សមុទ្រមានចលោះភ្នំភ្លើងនៅក្នុងប្រទេសជប៉ុនផ្ទុះជាលើកទី1នៅក្នុងរយៈពេល250ឆ្នាំលំដាប់តទៅទៀតនេះលោកចឹងពូជីននឹងជូនព័ត៌មានទាំងស្រុងសូមអញ្ជើញលោកពូជីនអរគុណតុលាការឧទ្ធរណ៍សហព័ន្ធនៅក្នុងទីក្រុងឈីកាហ្គោសហរដ្ឋអាមេរិក
បានចានចោលការខំប្រឹងប្រែងរបស់រដ្ឋបាលលោកប្រធានាធិបតីដូណាល់ត្រាំដើម្បីដាក់ទណ្ឌកម្មអ្វីដែលលោកហៅថាទីក្រុងផ្ដាល់ចម្រោដើម្បីជួយជនអន្តោប្រវេសន៍ខុសច្បាប់តុលាការឧត្តរទី7សហរដ្ឋអាមេរិកបានសម្រេចការពីថ្ងៃពហុថាក្រសួងយុតិធម៌សហរដ្ឋអាមេរិកមិនអាចបដិសេធការផ្ដល់សវត្ថិភាពសាធារណៈដល់ទីក្រុងនានាដូចជាទីក្រុងឈីកាហ្គោដែលបដិសេធមិនធ្វើកិច្ចសហប្រតិបត្តិការនៅក្នុងការបង្ក្រាបរបស់ក្រសួងយុតិធម៌លើជនអន្តោប្រវេសន៍គ្មានកដាស្នាមទីក្រុងឈីកាហ្គោបានប្តឹងការពីឆ្នាំទៅបន្ទាប់ពីលោករដ្ឋមន្ត្រីក្រសួងយុតិធម៌សហរដ្ឋអាមេរិក Jeff Sessions បាននិយាយថាលោកនឹងកាត់ផ្តាច់ជំនួយទីក្រុងនានាពីក្រសួងយុតិធម៌ប្រសិនបើទីក្រុងទាំងនោះមិនអនុញ្ញាតឲ្យពួកអាជ្ញាធរអន្តោប្រវេសន៍សហព័ន្ធចេញចូលក្នុងពន្ធនាគារក្នុងទីក្រុងទាំងនោះទេហើយនឹងជូនដំណឹងក្នុងរយៈពេល48ម៉ោងមុនពេលដោះលែងជនណាម្នាក់ដែលត្រូវការចាប់ខ្លួនចំពោះការរំលោភច្បាប់អន្តោប្រវេសន៍នោះការបើកខេត្តភាគខាងត្បូងរបស់ចិនសម្រាប់ពួកទេសចរដោយមិនចាំបាច់មានទិដ្ឋាការនៅខែក្រោយអាចធ្វើឲ្យពួកទេសចរចេញចូលកាន់តែច្រើនឡើងថែមទៀតទៅក្នុងសមុទ្រដែលមានចលោះខេត្តហៃណាំនឹងមិនតម្រូវឲ្យពលរដ្ឋមកពីប្រទេសចំនួន59មានទិដ្ឋាការចិនទេចាប់ពីថ្ងៃទី1ខែឧសភាទៅនេះតាមសេចក្តីរាយការណ៍របស់បណ្ដាញព័ត៌មានរដ្ឋលោកសៅស៊ីជុនប្រធានរដ្ឋរងនៅសាលាហិរញ្ញវត្ថុនៃសាកលវិទ្យាល័យរិនមីនរបស់ចិនបាននិយាយថាការស្នាក់នៅរយៈពេល30ថ្ងៃដោយមានទិដ្ឋាការទេសចរខ្លះប្រហែលអាចធ្វើដំណើរទៅកាន់តំបន់ថ្មប្រផាសទឹកដែលទាមទារដោយប្រទេសចិននៅភាគខាងត្បូងនៃកោះហៃណាំដែលជាផ្នែកមួយនៃមហិច្ឆតាកំពង់ផែពាណិជ្ជកម្មសេរីរបស់ខេត្តនោះកោះខ្លះដែលស្ថិតនៅក្នុងប្រជុំកោះផារ៉ាសេលដែលចិនបានត្រួតត្រាក៏ប៉ុន្តែកោះទាំងនោះក៏បានត្រូវទាមទារដោយប្រទេសវៀតណាមនិងកោះតៃវ៉ាន់ថាជារបស់ខ្លួនដែរអ្នកវិភាគខ្លះនិយាយថាការបើកប្រជុំកោះផារ៉ាសេលដល់ពួកទេសចរបរទេសនឹងជួយនយោបាយចិនលោក Colin Cook ជាអ្នកស្រាវជ្រាវខាងសន្តិសុខផ្លូវនាវាចរនៅសាកលវិទ្យាល័យបច្ចេកវិទ្យាណានយ៉ាងក្នុងប្រទេសសិង្ហបុរីនិយាយថារដ្ឋាភិបាលក្រុងប៉េកាំងបង្ហាញមនុស្សមកពីប្រទេសផ្សេងៗទៀតថាខ្លួនមានរដ្ឋបាលប្រកបដោយប្រសិទ្ធភាពនៅសមុទ្រដែលមានការប្រទែងប្រទងគ្នានោះភ្នំភ្លើងនៅក្នុងប្រទេសជប៉ុនបានផ្ទុះកាលពីថ្ងៃពហុជាលើកដំបូងនៅក្នុងរយៈពេល250ឆ្នាំដែលបានព្រោះផ្សែងនឹងដុំថ្មចូលទៅក្នុងអាកាសរូបភាពដែលថតបានដោយទីភ្នាក់ងារអូតូនីយមជប៉ុននិងបណ្ដាញព័ត៌មានក្នុងស្រុកបានបង្ហាញពីផ្សែងពណ៌សខ្មួលខ្មាញ់និងផ្សែងពណ៌ប្រភេទចេញមកពីតំបន់ជាច្រើនរបស់ភ្នំនោះពួកអាជ្ញាធរបានពង្រីកតំបន់មិនឲ្យធ្វើដំណើរនៅជុំវិញភ្នំទាំងនោះការផ្ទុះបានស្ងប់ស្ងាត់បន្តិចនៅថ្ងៃសុក្រនេះក៏ប៉ុន្តែពួកមន្ត្រីបានប្រាប់ពួកអ្នកស្រុកឲ្យមានការប្រុងប្រយ័ត្ននៅក្នុងទីក្រុងក្បែរនោះពីព្រោះតែការធ្លាក់ដុំថ្មនិងកំទេចភ្នំភ្លើងនោះជាផ្នែកមួយនៃជួរភ្នំគីរីស៊ីម៉ានៅលើកោះគីយូស៊ូភាគខាងត្បូងប្រទេសជប៉ុនតំបន់នោះស្ថិតនៅចម្ងាយប្រហែល1000គីឡូម៉ែត្រភាគនិរតីទីក្រុងតូក្យូភ្នំភ្លើងមួយទៀតនៅក្បែរនោះក៏បានផ្ទុះកាលពីខែមីនាជាលើកទី1នៅក្នុងរយៈពេល7ឆ្នាំដោយបានសម្លាប់មនុស្សម្នាក់ប្រទេសជប៉ុនបានស្ថិតនៅលើអ្វីដែលហៅថាជួរភ្លើងដែលមានភ្នំភ្លើងដែលមានសកម្មភាពចំនួន110ការិយាល័យស៊ើបអង្កេតសហព័ន្ធ FBI របស់សហរដ្ឋអាមេរិកនឹងផ្តល់រង្វាន់ជាប្រាក់$1,000,000សហរដ្ឋអាមេរិកចំពោះព័ត៌មានដែលនាំឲ្យមានការវិលត្រឡប់របស់អ្នកកសែតអាមេរិកម្នាក់ដែលបានបាត់ខ្លួននៅក្នុងប្រទេសសេរីកាលពី5ឆ្នាំមុនលោក Austin Benetis ត្រូវបានគេជឿជាក់ថាបានត្រូវគេចាប់ពង្រត់ខណៈដែលរាយការណ៍ពីសង្គ្រាមនៅក្នុងទីក្រុងដារីយ៉ាដែលស្ថិតនៅជាយក្រុងរដ្ឋធានីដាម៉ាស់ដែលបានស្ថិតនៅក្រោមការទូតត្រារបស់ពួកឧទាមរហូតកាលពីថ្ងៃពហុម្សិលមិញមិនមាននរណាបានឃើញលោកទីសចាប់តាំងពីវីដេអូឆ្នាំ2012មកលោកបានត្រូវគេឃើញគេចងមុខហើយនិយាយថាអូព្រះយេស៊ូវជាច្រើនលើកមុនពេលក្រុមប្រដាប់អាវុធមួយក្នុងសម្លៀកបំពាក់អារ៉ាប់បាននាំលោកទៅបាត់ក៏ប៉ុន្តែឪពុកម្ដាយរបស់លោកបាននិយាយថាពួកអស់លោកជឿជាក់ថាលោកនៅរស់រានមានជីវិតលោកបានធ្វើការជាអ្នកកសែតអត់មានកិច្ចសន្យាឲ្យទីភ្នាក់ងារព័ត៌មានជាច្រើនដូចជាកាសែត Washington Post CBS ជាដើមព
ពួកបះបោលតាលីបានបានបង្ខំបិទសេវាកម្មរបស់ក្រុមហ៊ុនទូរស័ព្ទឯកជនជាច្រើននៅក្នុងតំបន់នានាដែលខ្លួនកាន់កាប់នៅក្នុងខេត្តហែលមែនភាគខាងត្បូងប្រទេសអាហ្គានីស្ថានពួកអ្នកសុកនិយាយថាការកាត់ផ្តាច់ទូរស័ព្ទចល័តរបស់ពួកគេមានរយៈពេល5ថ្ងៃរួចហើយលោកអូមីឌុលឡាសាហៀននាយកគមនាគមន៍របស់ខេត្តហែលមែនបានប្រាប់ VOA ថាពួកមន្ត្រីក្នុងមូលដ្ឋានបាននិយាយថាពួកតាលីបានជឿជាក់ថារដ្ឋាភិបាលអាហ្គានីស្ថានកំពុងប្រើប្រាស់គមនាគមន៍ឯកជនសម្រាប់កិច្ចប្រតិបត្តិការខាងយោធានិងការស៊ើបការណ៍សម្ងាត់ក្នុងជំនួបរវាងអគ្គនាយកនៃអគ្គនាយកដ្ឋានកិច្ចសហប្រតិបត្តិការអន្តរជាតិក្រសួងសន្តិសុខសាធារណៈនៃសាធារណរដ្ឋប្រជាមានិតចិនជាមួយលោកណេតសាវឿនអគ្គស្នងការនគរបាលជាតិកាលពីថ្ងៃប្រហ័សភាគីចិនបានស្នើឲ្យកម្ពុជាຈັດវិធានការលើជនជាតិចិនដែលប្រព្រឹត្តផ្ទុយច្បាប់នៅកម្ពុជាខណៈដែលចិនក៏បានស្នើឲ្យកម្ពុជាការពារជនជាតិរបស់ខ្លួនផងដែរកញ្ញាកានវិជការនៃ VOA រាយការណ៍ពីរាជធានីភ្នំពេញដូចតទៅរដ្ឋាភិបាលកុម្មុយនីសចិនស្នើរដ្ឋាភិបាលកម្ពុជាឲ្យចាត់វិធានការទៅតាមច្បាប់លើជនជាតិចិននិងអ្នកវិនិយោគចិនដែលប្រព្រឹត្តខុសច្បាប់និងប្រព្រឹត្តខុសទំនៀមទម្លាប់ខ្មែរនេះបើតាមការផ្សាយរបស់គេហទំព័រអគ្គស្នងការនគរបាលជាតិគេហទំព័ររបស់អគ្គស្នងការនគរបាលជាតិបានផ្សព្វផ្សាយអត្ថបទមួយនៅថ្ងៃប្រហ័សនេះពីជំនួបរវាងលោកលៀងជីងរុងអគ្គនាយកនៃអគ្គនាយកដ្ឋានកិច្ចសហប្រតិបត្តិការអន្តរជាតិក្រសួងសន្តិសុខសាធារណៈនៃសាធារណរដ្ឋប្រជាមានិតចិនជាមួយលោកណេតសាវឿនអគ្គស្នងការនគរបាលជាតិនៅថ្ងៃទី19ខែមេសាឆ្នាំ2018នេះអត្ថបទនោះត្រូវបានសរសេរថាលោកលៀងជីងរុងបានស្នើលោកណេតសាវឿនឲ្យចាត់វិធានការទៅតាមច្បាប់ចំពោះជនជាតិនិងអ្នកវិនិយោគរបស់ខ្លួនដែលបានប្រព្រឹត្តខុសច្បាប់និងទំនៀមទម្លាប់របស់កម្ពុជាក្នុងនោះលោកលៀងជីងរុងក៏បានស្នើបន្ថែមដល់លោកណេតសាវឿនឲ្យជួយការពារនិងបង្កើនសន្តិសុខដល់ជនជាតិចិនដែលកំពុងស្នាក់នៅកម្ពុជាផងដែរក្នុងអត្ថបទផ្សាយលើគេហទំព័រអគ្គស្នងការដ្ឋាននគរបាលជាតិដូដាលបន្ថែមថាក្នុងជំនួបនោះលោកណេតសាវឿនក៏បានស្វាគមន៍និងថ្លែងអំណរគុណដល់សាធារណរដ្ឋប្រជាមានិតចិនដែលបាននឹងកំពុងសហការជួយកម្ពុជាតាំងពីដើមរៀងមកលោកណេតសាវឿនក៏បានសន្យាថានឹងបង្កើនការយកចិត្តទុកដាក់ក្នុងការការពារជនជាតិចិននិងអ្នកវិនិយោគចិននៅកម្ពុជាបន្ថែមទៀតដើម្បីផលប្រយោជន៍ប្រជាជននិងប្រទេសទាំងពីរVOA មិនអាចតាក់ទងសំការអធិប្បាយពីលោកគៀតចន្ទថរិតអ្នកនាំពាក្យអគ្គស្នងការដ្ឋាននគរបាលជាតិបានទេរហូតដល់ល្ងាចថ្ងៃប្រហ័សនេះកំណើនវត្តមានជនជាតិចិនលើទឹកដីកម្ពុជាដ៏ច្រើនកំពុងបង្កឲ្យមានការព្រួយបារម្ភកាន់តែខ្លាំងអំពីបញ្ហាសន្តិសុខសុវត្ថិភាពនិងសេដ្ឋកិច្ចនៅតាមខេត្តសំខាន់ៗមួយចំនួននៃប្រទេសកម្ពុជាដូចជានៅខេត្តព្រះសីហនុខេត្តសៀមរាបនិងរាជធានីភ្នំពេញជាដើមកាលពីចុងខែកុម្ភៈឆ្នាំ2018នេះលោកជុនមិនអភិបាលខេត្តព្រះសីហនុបានផ្ញើរបាយការណ៍ជូនរដ្ឋមន្ត្រីក្រសួងមហាផ្ទៃពាក់ព័ន្ធនឹងកំណើនជនបរទេសជាពិសេសជនជាតិចិនក្នុងខេត្តជាប់មាត់សមុទ្រមួយនេះថាមានទាំងភាពវិជ្ជមាននិងអវិជ្ជមានលោកបញ្ជាក់ថាកំណើនជនបរទេសក្នុងខេត្តនេះបាននឹងកំពុងធ្វើឲ្យមានផលប៉ះពាល់ជាច្រើនដូចជាបង្កឱកាសដល់ជនជាតិចិនជាពួកម៉ាហ្វីយ៉ាមួយចំនួនបន្លំខ្លួនចូលមកប្រព្រឹត្តបទល្មើសបង្កអសន្តិសុខនឹងចាប់ចម្រិតអ្នកវិនិយោគនឹងថាខ្លះទៀតបានជួលផ្ទះសន្តាគារនិងផ្ទះសំណាក់មួយចំនួនធំដែលធ្វើឲ្យការផ្តល់សេវាដល់ភ្ញៀវទេសចរជាតិនិងអន្តរជាតិមានការខ្វះខាតនៅពេលបន្ទានជាដើមគិតចាប់ពីឆ្នាំ2012មកយ៉ាងហោចណាស់មានជនជាតិចិននិងចិនតៃវ៉ាន់ជាង 1,000 នាក់ត្រូវបានអាជ្ញាធរកម្ពុជាចាប់បញ្ជូនទៅប្រទេសចិនវិញក្រោយរកឃើញថាពួកគេបានជាប់ពាក់ព័ន្ធនឹងបទល្មើសចម្រិតទារប្រាក់តាមប្រព័ន្ធអ៊ីនធឺណិតលោកមាសនីអ្នកសិក្សាពីការអភិវឌ្ឍសង្គមនិងជំនាញវិភាគនយោបាយឯករាជ្យប្រាប់ VOA ថាការអនុវត្តច្បាប់របស់សមត្ថកិច្ចនៅកម្ពុជាមិនទាន់មានភាពរឹងមាំនៅឡើយជាពិសេសពាក់ព័ន្ធនឹងសមត្ថភាពគ្រប់គ្រងជនបរទេសដែលចាំបាច់ត្រូវមានការពង្រឹងឲ្យបានដិតដល់លោកបន្ថែមថាជនជាតិចិនមួយចំនួនបានចងមិត្តភាពជាមួយអ្នកមានអំណាចជាហេតុធ្វើឲ្យជនជាតិចិនទាំងនោះធ្វើអ្វីតាមតែទំនឹងចិត្តដែលលោកថាបញ្ហានេះនៅបង្កឲ្យកម្ពុជាកើតមានវិបត្តិធ្ងន់ធ្ងរនាពេលអនាគត
វានឹងអាចបង្កឲ្យមានការរើសអើងបាទរើសអើងទៅឲ្យតែឃើញជាចិត្តចិនគឺដល់ទៅស្អប់ទាំងអស់បាទហើយនៅក្នុងពិភពលោកបច្ចុប្បន្ននេះយើងមិនអាចការធ្វើការអភិវឌ្ឍប្រទេសមួយតាមរយៈការធ្វើឲ្យមានសត្រូវជាមួយប្រទេសជិតខាងនឹងគ្រប់តែជ្រុងគ្រប់តែច្រកទាំងអស់ណាមួយទាស់ជាមួយគ្នាឯងផងណាមួយទាស់ជាមួយប្រទេសជិតខាងផងគឺយើងអត់មានសុខភាពក្នុងខ្លួនណាមួយដែលអាចរស់បានយូរវែងនេះយូរជុលអស់ទាំងទឹកដីនេះទៀតដោយសារតែយើងមិនត្រូវជាមួយគេហើយមិនត្រូវជាមួយគ្នាឯងទេបាទនេះជាវិបត្តិខ្មែរយើងទំនាក់ទំនងកម្ពុជាចិនមានភាពស្អិតល្មួតតាមរយៈទំនាក់ទំនងរវាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងមេដឹកនាំចិនចិនបានផ្ដល់ជំនួយឥតសំណងនិងកម្ចីមកកម្ពុជាជាបន្តបន្ទាប់ខណៈទំនាក់ទំនងរវាងកម្ពុជានិងអាមេរិកមានភាពមិនល្អរហូតមកដល់ពេលនេះចិនជាប្រទេសដែលមានទំហំវិនិយោគផ្ទាល់ពីបរទេសធំជាងគេនៅកម្ពុជាទំហំពាណិជ្ជកម្មរវាងកម្ពុជានិងចិនបានកើនដល់ជាង 4,800 លានដុល្លារអាមេរិកកាលពីឆ្នាំ2016ដែលមានការកើនឡើងប្រមាណ200លានដុល្លារបើធៀបនឹងឆ្នាំ2015រីឯការពីរដ្ឋធានីភ្នំពេញនាងខ្ញុំកាន់វិជការ VOA លោក Mark Zuckerberg នាយកប្រតិបត្តិនៃមហាក្រុមហ៊ុនបណ្ដាញសង្គម Facebook បានធ្វើសកម្មភាពលើកដំបូងនៅមុខគណៈកម្មាធិការសភាជាតិសហរដ្ឋអាមេរិកនៅក្នុងរដ្ឋធានី Washington ក្រោយពីក្រុមហ៊ុនរបស់លោកបានត្រូវជាប់នៅក្នុងរឿងអាស្រូវទាក់ទងនឹងការចែកចាយមិនត្រឹមត្រូវនៅទិន្នន័យអ្នកប្រើប្រាស់រាប់លាននាក់ពីតំបន់ Silicon Valley នៃរដ្ឋ California អ្នកយកព័ត៌មានរបស់ VOA គឺអ្នកស្រី Michelle Quinn និងអ្នកស្រី Dina Michelle ពិនិត្យមើលបញ្ហានានាដែលជាចំណុចស្នូលនៃរឿងចម្រូងចម្រាសអំពីទិន្នន័យឯកជនរបស់អ្នកប្រើប្រាស់លោកចាប់ចិត្រាជួនសេចក្តីប្រែសម្រួលដូចតទៅចាប់តាំងពីពិភពលោកបានដឹងពីភាពចម្រូងចម្រាសចុងក្រោយបង្អស់នៅក្រុមហ៊ុន Facebook ទាក់ទងនឹងបញ្ហាទិន្នន័យផ្ទាល់ខ្លួនរបស់អ្នកប្រើប្រាស់បណ្ដាញសង្គមមួយនេះបានចាត់វិធានការធ្វើការផ្លាស់ប្ដូរជាច្រើនប៉ុន្តែវាមិនទាន់ច្បាស់ថាតើការភ្ញាក់ខ្លួនរបស់ Facebook នេះនឹងគ្រប់គ្រាន់ឲ្យអ្នកតាក់តែងច្បាប់និងក្រុមនាយកតកពេញចិត្តនោះទេលោក Mark Rothenberg ជាប្រធានមជ្ឈមណ្ឌលព័ត៌មានឯកជនភាពតាមប្រព័ន្ធអេឡិចត្រូនិកឬ Electronic Privacy Information Center ដែលជាក្រុមតស៊ូមតិមួយលោកបាននិយាយថាយើងបានឈានដល់ចំណុចកំពូលធ្ងន់ធ្ងរនៃបញ្ហា Facebook និងឯកជនភាពហើយអ្វីដែលគួរឲ្យចាប់អារម្មណ៍បំផុតនៅពេលនេះគឺមានកម្លាំងចលករមួយចំនួនដូចជានយោបាយសេដ្ឋកិច្ចនិងសង្គមដែលត្រូវបានបូកបញ្ចូលគ្នាហើយលោកគិតថានឹងមានការផ្លាស់ប្ដូរដ៏ធំមួយនឹងកើតឡើងប៉ុន្មានសប្ដាហ៍ថ្មីៗនេះ Facebook ដែលមានអ្នកប្រើប្រាស់ជាង 2,000 លាននាក់មានបញ្ហាដ៏ធំមួយពាក់ព័ន្ធនឹងរឿងអ្នកសិក្សាស្រាវជ្រាវពីក្រៅក្រុមហ៊ុនម្នាក់បានប្រកល់ទិន្នន័យរបស់ប្រជាជនលើ Facebook ចំនួនយ៉ាងតិច87លាននាក់ទៅឲ្យក្រុមហ៊ុនសិក្សាស្រាវជ្រាវនយោបាយមួយហៅថា Cambridge Analytica ចុះបើអ្វីដែលក្រុមហ៊ុន Cambridge Analytica បានធ្វើជាមួយទិន្នន័យនោះមិនច្បាស់លាស់វិញក្រុមហ៊ុនអះអាងថាបានលុបទិន្នន័យទាំងនោះអស់ហើយប៉ុន្តែស្ថានភាពនេះបានបង្ហាញថាមានទិន្នន័យផ្ទាល់ខ្លួនរបស់អ្នកប្រើប្រាស់ច្រើនប៉ុណ្ណាលើបណ្ដាញ Facebook ហើយថាក្រុមហ៊ុន Facebook គ្រប់គ្រងទិន្នន័យទាំងនោះយ៉ាងដូចម្ដេចក្រុមហ៊ុនឧបករណ៍បំពងសំឡេង Sonos ហាងលក់គ្រឿងបន្លាស់និងជួសជុលរថយន្ត Pep Boys និងក្រុមហ៊ុន Mozilla ដែលបង្កើតកម្មវិធី Firefox សម្រាប់បើកគេហទំព័របានបិទការផ្សាយពាណិជ្ជកម្មរបស់ពួកគេលើបណ្ដាញ Facebook ដើម្បីប្រតិកម្មទៅនឹងរឿងចម្រូងចម្រាសនេះអ្នកស្រី Danielle Dixon ដែលជានាយកប្រតិបត្តិនៃក្រុមហ៊ុន Mozilla និយាយថា We would like to see a bit more transparency to the consumer and a bit more choice to the consumer ពួកយើងចង់ឃើញតម្លាភាពនឹងសម្រាប់អតិថិជនសាររបស់អ្នកស្រី Dixon ទៅកាន់ Facebook គឺថា When you start taking this a bit more seriously and you start focusing and making these changes we'll go back to that នៅពេលដែលអ្នកចាប់ដើមចាត់ការរឿងនេះឲ្យម៉ត់ចត់ជាងមុនបន្តិចហើយនៅពេលអ្នកចាប់ផ្ដើមយកចិត្តទុកដាក់នឹងធ្វើការផ្លាស់ប្ដូរយើងនឹងត្រឡប់ទៅប្រើការផ្សាយពាណិជ្ជកម្មតាម Facebook វិញនៅលើទំព័រ Facebook នៅក្នុងបទសម្ភាសជាមួយទូរទស្សន៍ CNN នាយកប្រតិបត្តិក្រុមហ៊ុន Facebook លោក Mark Zuckerberg បានសូមអភ័យទោសចំពោះបញ្ហាចម្រូងចម្រាសនិងបានបដិញ្ញាចាត់វិធានការបន្ថែមដើម្បីការពារទិន្នន័យអ្នកប្រើប្រាស់លោក Zuckerberg បានថ្លែងថានេះគឺជាការរំលោភបំពានដ៏សំខាន់មួយលើការទុកចិត្តហើយលោកពិតជាសោកស្ដាយចំពោះរឿងនេះណាស់ក្រុមហ៊ុន Facebook ក៏បានដាក់ការផ្សាយពាណិជ្ជកម្មនៅចក្រភពអង់គ្លេសនិងសហរដ្ឋអាមេរិកដោយសុំទោសចំពោះការរំលោភបំពានលើសិទ្ធិទុកចិត្តនេះដែរគណៈដែលនាយកតករតាមរដ្ឋនិងនាយកតករសហព័ន្ធបានបើកការស៊ើបអង្កេតហើយគណៈកម្មាធិការសភាជាច្រើនបានអំពាវនាវឲ្យលោក Mark Zuckerberg ផ្ដល់សក្ខីកម្មក្រុមហ៊ុន Facebook បានបញ្ចេញការផ្លាស់ប្ដូរជាច្រើនក្រុមហ៊ុន Facebook បានធ្វើឲ្យមានភាពងាយស្រួលជាងមុនសម្រាប់អ្នកប្រើប្រាស់ក្នុងការផ្លាស់ប្ដូរការកំណត់ឯកជនភាពនិងបានផ្ដល់ឲ្យពួកគេនូវវិធីរហ័សដើម្បីទាញយកទិន្នន័យទាំងអស់ដែល Facebook មានអំពីពួកគេ Facebook ក៏បានកាត់ផ្ដាច់ឈ្មោះកណ្ដាលសំខាន់ៗដែលលក់ទិន្នន័យផងដែរ
ក្រុមហ៊ុន Facebook នឹងដឹងឆាប់ៗនេះថាតើការប្រឹងប្រែងរបស់ខ្លួនគ្រប់គ្រាន់ឬនៅក្រុមហ៊ុនបច្ចេកវិទ្យានានានៅតំបន់ Silicon Valley ជាយូរមកហើយតែងតែចង់បានការត្រួតពិនិត្យសកម្មភាពដោយខ្លួនឯងជាជាងការដាក់បទបញ្ញត្តិរបស់រដ្ឋាភិបាលពីព្រោះវារក្សាឲ្យមានការច្នៃប្រឌិតប៉ុន្តែក្រុមហ៊ុន Facebook ក៏តាមរដ្ឋនាយកសហព័ន្ធនិងនាយកអន្តរជាតិដែលគ្រប់គ្នាអាចធ្វើសកម្មភាពប្រឆាំងនឹង Facebook នៅសហរដ្ឋអាមេរិកការព្រួយបារម្ភចម្បងរបស់ Facebook គឺគណៈកម្មការពាណិជ្ជកម្មសហព័ន្ធ Federal Trade Commission ដែលបានបញ្ជាក់កាលពីខែមុនថាខ្លួនបានបើកការស៊ើបអង្កេតលើការអនុវត្តរបស់ក្រុមហ៊ុន Facebook សំណួរគន្លឹះមួយទៀតគឺថាតើក្រុមហ៊ុន Facebook បានបំពានលើអនុក្រឹត្យឆ្នាំ2011ជាមួយទីភ្នាក់ងារការពារអតិថិជនឬ Consumer Protection Agency ដែលតម្រូវឲ្យ Facebook ទទួលបានការអនុញ្ញាតពីអតិថិជនចំពោះរាល់ការយកទិន្នន័យទៅប្រើប្រាស់លើគ្រប់សន្តានរាល់ការល្មើសនីមួយៗគឺត្រូវផាកពិន័យ $40,000ហើយអ្នកវិភាគមួយចំនួនប៉ាន់ប្រមាណថាក្រុមហ៊ុន Facebook អាចត្រូវពិន័យរាប់ពាន់លានដុល្លារក្នុងករណីមួយនេះក្រៅពីគណៈកម្មការពាណិជ្ជកម្មសហព័ន្ធនេះ MeTV តាមរដ្ឋជាច្រើនបានបើកការស៊ើបអង្កេតលើក្រុមហ៊ុន Facebook ហ៊ូពីនាយកតកនានាសមាជិកសភានៅរដ្ឋធានី Washington និងនៅតាមរដ្ឋនានាទូទាំងប្រទេសកំពុងពិភាក្សាអំពីអ្វីដែលអាចធ្វើបានដើម្បីការពារអ្នកប្រើប្រាស់បណ្ដាញសង្គមឲ្យបានប្រសើរជាងមុនលោក Zuckerberg បានផ្ដល់សក្ខីកម្មចំពោះមុខគណៈកម្មាធិការតុលាការព្រឹទ្ធសភាកាលពីថ្ងៃទី10និងទី11ខែមេសាទន្ទឹមនឹងនេះដែរក្រុមហ៊ុន Facebook ត្រូវប្រឈមនឹងការស៊ើបអង្កេតដែលអាចកើតមាននៅក្នុងចក្រភពអង់គ្លេសនិងប្រទេសកាណាដាអ្នកស្រី Kini Gibhart អ្នកស្រាវជ្រាវនៃអង្គការផ្តោតលើសេរីភាព Digital របស់ពលរដ្ឋឈ្មោះ Electronic Frontier Foundation បាននិយាយថាមិនមែនគ្រាន់តែក្រុមហ៊ុន Facebook ទេតែប្រព័ន្ធអ៊ីនធឺណិតពឹងផ្អែកលើការផ្សាយពាណិជ្ជកម្មទាំងអស់ដែលសមនឹងទទួលការត្រួតពិនិត្យបន្ថែមទៀតអ្នកស្រី Gibhart ថ្លែងថាWhile Facebook is in the spotlight right now for very good reason, this is not just a Facebook problem. This is a problem with much of the advertising-powered web. We have a surveillance... ខណៈដែលគេយកចិត្តទុកដាក់លើក្រុមហ៊ុន Facebook, ឥឡូវនេះដោយមានហេតុផលល្អមួយគឺវាមិនមែនគ្រាន់តែជាបញ្ហា Facebook នោះទេ។យើងមានគំរូអាជីវកម្មមួយដែលផ្អែកលើការឃ្លាំមើលដើម្បីផ្គត់ផ្គង់ភាគច្រើននៃបណ្ដាញអ៊ីនធឺណិតដែលគំរូអាជីវកម្មនេះមិនអាចបន្តមានទេបើចង់បានសិទ្ធិឯកជនភាព។អ្នកស្រីអំពីវនីយឲ្យមានសវនកម្មឯករាជ្យនានាធ្វើឡើងដោយភាគីដែលមិនមានការទទួលខុសត្រូវចំពោះក្រុមហ៊ុន Facebook ប៉ុន្តែត្រូវទទួលខុសត្រូវចំពោះអ្នកប្រើប្រាស់លោក Rothenberg នៃមជ្ឈមណ្ឌលព័ត៌មានឯកជនភាពតាមប្រព័ន្ធអេឡិចត្រូនិកបាននិយាយថារដ្ឋាភិបាលនានានៅជុំវិញពិភពលោកមិនគួរទុកបញ្ហានេះឲ្យតែនាយកតកនិងសមាជិកសភាអាមេរិកនិងអឺរ៉ុបគ្រប់គ្រងបណ្ដាញសង្គមនិងសិទ្ធិឯកជនភាពរបស់អ្នកប្រើប្រាស់នោះទេលោក Rothenberg ថ្លែងថាការបង្កើតឡើងនៅដំណោះស្រាយថ្មីៗដែលផ្ដល់អត្ថប្រយោជន៍នៃបច្ចេកវិទ្យាប៉ុន្តែក្នុងពេលតែមួយដោះស្រាយហានិភ័យជាក់ស្ដែងផ្សេងៗគឺជាកិច្ចការល្អមួយលោកគិតថាអ្នកនឹងឃើញការជជែកវែកញែកដ៏រឹងមាំអំពីក្រុមហ៊ុន Facebook និងបណ្ដាញសង្គមផ្សេងទៀតនៅទូទាំងទ្វីបអាស៊ីអាមេរិកខាងត្បូងនិងទ្វីបអាហ្វ្រិកពីរដ្ឋធានី Washington ខ្ញុំចាប់ចត្រា VOA នួយនានាកំពុងខិតខំពង្រឹងទីជំរកទ្រទ្រោមនៅក្នុងទីក្រុង Cox's Bazar នៃប្រទេស Bangladesh នៅពេលដែលរដូវខ្យល់មូសុងត្រូវបានគេព្យាករថានឹងបក់បោកនៅទីកន្លែងតាំងទីលំនៅរបស់ជនភៀសខ្លួនរ៉ូហីងយ៉ាដែលពោពេញទៅដោយមនុស្សកកកុញនៅដើមសប្តាហ៍នេះអ្នកស្រី Lisa Schlein នៃ VOA រាយការណ៍ពីទីក្រុង Genève ហើយលោកចឹងពូជិនប្រែសម្រួលសេចក្តីរាយការណ៍នេះជូនដូចតទៅជនភៀសខ្លួនជនជាតិភាគតិចរ៉ូហីងយ៉ាជាង700,000នាក់ដែលបានរត់គេចខ្លួនពីអំពើហិង្សានិងការធ្វើទុកបុកម្នេញនៅក្នុងប្រទេសមីយ៉ាន់ម៉ាចាប់តាំងពីខែសីហាឆ្នាំទៅមកកំពុងរស់នៅក្នុងជំរំដ៏កខ្វក់ពោពេញទៅដោយមនុស្សកកកុញនៅក្នុងទីក្រុងខូចបាសាពួកគេហើយនៅអ្នកសកផ្សេងទៀតនៅក្នុងតំបន់នោះបានរងការគំរាមកំហែងដោយទឹកជំនន់ហើយនឹងការបាក់ដីដ៏ខ្លាំងមកពីរដូវខ្យល់មូសុងដែលជិតមកដល់នេះអង្គការទិសានប្រវេសអន្តរជាតិហៅកាត់ថា IOM ជាទីភ្នាក់ងារមួយនៃទីភ្នាក់ងារជាច្រើនដែលកំពុងបង្កើនការងារដើម្បីប្រុងប្រៀបរៀបចំជំរំហើយនឹងពង្រឹងទីកន្លែងស្នាក់នៅដែលមិនរឹងមាំការធ្វើដូច្នេះពួកគេមិនត្រូវបានទឹកជំនន់នឹងការបាក់ដីនាំយកទៅជាមួយក្នុងអំឡុងនៃការធ្លាក់ភ្លៀងយ៉ាងខ្លាំងនិងខ្យល់ព្យុះស៊ីក្លូនលោក Joel Millman អ្នកនាំពាក្យអង្គការទិសានប្រវេសអន្តរជាតិ IOM បានប្រាប់ VOA ថាជាពិសេសស្ថានភាពនៅកន្លែងតាំងទីលំនៅថ្មីមានបញ្ហាលោកនិយាយទៀតថាផលប៉ះពាល់មនុស្សជាច្រើនលើបរិយាកាសដ៏ត្ដាប់ត្ដួសនេះកំពុងធ្វើឲ្យខូចខាតទោះបីនៅពេលដែលមិនមានភ្លៀងក៏ដោយ Can imagine what we're expecting when hillsides can fall people can go unreachable because there are no លោកអ្នកអាចស្រមៃពីអ្វីដែលយើងកំពុងរំពឹងនៅពេលដែលជើងភ្នំអាចបាក់មនុស្សមិនអាចធ្វើការតាក់ទងគ្នាបានពីព្រោះតែមិនមានផ្លូវថ្នល់ដើម្បីទៅដល់ពួកគេស្ពាននឹងត្រូវបាក់ដូច្នេះជាការពិត
អ្វីដែលយើងទាំងអស់គ្នាអាចធ្វើគឺប្រុងប្រៀបរៀបចំហើយយើងចង់ធ្វើការបញ្ជាក់ឲ្យច្បាស់ដល់សហគមន៍អន្តរជាតិថាវាមិនមែនតែអង្គការអន្តរជាតិទេសិនប្រវេស IOM ទេតែគ្រប់គ្នាកំពុងប្រុងប្រៀបរៀបចំអ្វីដែលអាចមានផលប៉ះពាល់យ៉ាងខ្លាំងដល់មនុស្ស7លាននាក់លោកមានមែននិយាយបន្តទៀតថាអង្គការទេសន្តប្រវេសអន្តរជាតិ IOM បានចូលរួមភាគច្រើននៅក្នុងការស្ថាបនាស្ពានផ្លូវសម្រាប់ចេញចូលចន្ទើកន្លែងបង្ហូរទឹកចេញហើយនឹងការពារទីជម្រាលដែលអាចឲ្យសហគមន៍អាចទប់ទល់ជាមួយអាកាសធាតុមូសុងប្រសើរជាងមុនលោកនិយាយបន្តទៀតថាអង្គការទេសន្តប្រវេសអន្តរជាតិ IOM កំពុងខិតខំធ្វើឲ្យប្រសើរឡើងនៅទីជម្រកនៅក្នុងតំបន់ Tekna សង្កាត់ភាគខាងត្បូងក្រុងខតបាហ្សាលោកនិយាយទៀតថាទីជម្រកជាង 15,000 សម្រាប់ផ្ដល់កន្លែងរស់នៅដល់មនុស្សជិត 80,000 នាក់កំពុងប្រឈមភាពគ្រោះថ្នាក់ហើយនឹងត្រូវការធ្វើឲ្យប្រសើរជាបន្ទាន់ពីរដ្ឋធានី Washington ខ្ញុំជើងពូជីន VOAលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីៗពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកចឹងពុជិននឹងជូនព័ត៌មានអន្តរជាតិសង្ខេបបញ្ចប់សូមអញ្ជើញលោកពុជិនអរគុណវីដេអូមួយបានបញ្ចាំងពីស្ត្រីក្មេងម្នាក់បានត្រូវប៉ូលីសខាងសិលធររបស់អ៊ីរ៉ង់បោកខ្ទប់ទៅនឹងដីចំពោះការមិនរុំស្បែកលើក្បាលឲ្យបានត្រឹមត្រូវបានបណ្ដាលឲ្យមានការរិះគន់ពីបណ្ដាញសង្គមហើយបានបណ្ដាលឲ្យរដ្ឋាភិបាលអ៊ីរ៉ង់ចាប់ផ្ដើមស៊ើបអង្កេតវីដេអូនៃការវាយប្រហារកាលពីថ្ងៃពុធនៅឧទ្យានក្នុងទីក្រុងតេអរ៉ង់បានត្រូវគេចែកចាយយ៉ាងច្រើនបំផុតកាលពីថ្ងៃពុធបន្ទាប់ពីម៉ាស៊ីអាលីនីឆាតជាអ្នកកសែតគ្មានជាប់កិច្ចសន្យារបស់កម្មវិធី Tablet ផ្សាយជាភាសាពេករបស់ VOA បានចុះផ្សាយនៅលើ Instagram ហើយនឹងបណ្ដាញសង្គមផ្សេងៗទៀតក្នុងឃ្លីបវីដេអូដែលមានរយៈពេល3នាទីប៉ូលីសស្រីខាងសិលធរជាច្រើនដែលស្លៀកសម្លៀកបំពាក់យ៉ាងវែងគ្របក្បាលបានមកជិតស្ត្រីក្មេងម្នាក់ដែលពាក់ស្បៃគ្របក្បាលមិនជិតពួកគេបានស្ដីបន្ទោសឲ្យនាងមុនពេលចាប់កបូចនាងហើយបោកនាងខ្ទប់ទៅនឹងដីនៅពេលដែលនាងស្រែកឲ្យលែងនៅក្រោមច្បាប់អ៊ីស្លាមនៃប្រទេសអ៊ីរ៉ង់ស្ត្រីនិងស្រីក្មេងៗមានអាយុលើសពី9ឆ្នាំត្រូវគ្របសក់របស់ខ្លួនហើយនឹងស្លៀកសម្លៀកបំពាក់វែងៗក្នុងកន្លែងសាធារណៈប្រទេសចិនបានសន្យាបើកទីផ្សារជាបន្តបន្ទាប់ក្នុងរយៈពេលមួយសប្តាហ៍កន្លងមកនេះក៏ប៉ុន្តែពួកអ្នកវិភាគបាននិយាយថាចំណាត់ការទាំងនេះមិនទំនងជួយរដ្ឋាភិបាលក្រុងប៉េកាំងនិងរដ្ឋាភិបាលក្រុងវ៉ាស៊ីនតោនឲ្យចាត់វិធានការណាមួយឆ្ពោះទៅកាន់ការដោះស្រាយការខ្វែងគំនិតរបស់ខ្លួនឬធ្វើឲ្យជឿនលឿននៅក្នុងការចរចានោះទេផ្ទុយទៅវិញនឹងធ្វើឲ្យមានការរកម្មចិត្តកើនឡើងនៅពេលដែលចំណាត់ការទណ្ឌកម្មខាងពាណិជ្ជកម្មរបស់អាមេរិកប្រឆាំងនឹងប្រទេសចិនកើតមានឡើងនោះរបាយការណ៍ព័ត៌មានអាមេរិកមួយបានប្រាប់ឲ្យដឹងថាធនាគារ Wells Fargo នឹងត្រូវពិន័យជាបាក់រហូតដល់$1,000,000ចំពោះការលក់ឲ្យអតិថិជននៃការធានារ៉ាប់រងលើរថយន្តដែលពួកគេមិនចង់បានឬមិនត្រូវការនឹងដោយសារការទារថ្លៃសេវាកម្មដែលមិនចាំបាច់តាក់ទងនឹងទ្រព្យប្រចាំសំទោសទ្រព្យបញ្ចាំការពិន័យនេះគឺជាការពិន័យជាទឹកប្រាក់ដែលចារមិនធ្លាប់មានការពីពេលមុនដែលកំណត់ដោយនាយកតកធនាគារកណ្ដាលអាមេរិកនឹងការរាយការណ៍ពីហិរញ្ញវត្ថុរបស់អតិថិជនការពិន័យនេះគឺជាផ្នែកមួយនៃការដោះស្រាយក្រោយពីការចរចារវាងក្រុមនាយកតកនិងធនាគារនោះធនាគារ Wells Fargo និងមន្ត្រីធនាគារកណ្ដាលសហរដ្ឋអាមេរិកមិនបានធ្វើអត្ថាធិប្បាយណាមួយអំពីរបាយការណ៍ព័ត៌មានដែលបានចេញផ្សាយនោះទេធនាគារ Wells Fargo ដែលមានមូលដ្ឋាននៅក្នុងទីក្រុង San Francisco រដ្ឋ California បានសារភាពថាខ្លួនពិតជាបានលក់ការធានារ៉ាប់រងដែលគេមិនចង់បានទៅឲ្យអតិថិជនរាប់សែននាក់ដែលខ្ចីលុយទិញឡានអ្នកខ្ចីប្រាក់ជាច្រើនមិនអាចបង់ទាំងថ្លៃជំពាក់ប្រាក់ទិញរថយន្តទាំងថ្លៃធានារ៉ាប់រងបានដូច្នេះរថយន្តរបស់ពួកគេបានត្រូវធនាគារដកហូតSouth America VOA ច
ចក្រភពអង់គ្លេសកំពុងលើកសំណើមួយដែលហាមប្រាមការប្រើប្រាស់ទុយយ៉ូបឺតធ្វើពីផ្លាស្ទិកដែលគេប្រើហើយបោះចោលនោះខណៈដែលទិវាពិភពផែនដីនឹងចូលមកដល់នៅថ្ងៃអាទិត្យខាងមុខនេះក្រុមអ្នកតស៊ូមតិកំពុងស្នើមនុស្សម្នាធ្វើដូច្នេះគឺកំប្រើទុយយ៉ូបឺតធ្វើពីផ្លាស្ទិកទុយយ៉ូបឺតនិងទុយយ៉ូកោទឹកឬកាហ្វេធ្វើពីផ្លាស្ទិកនេះស្ថិតនៅក្នុងចំណោមវត្ថុ10មុខដែលគេប្រទះឃើញត្រូវគេបោះចោលច្រើនជាងគេនៅតាមឆ្នេរនៅទូទាំងសកលលោកនេះបើយោងតាមអង្គការអភិរក្សបរិស្ថានមហាសមុទ្រអង្គការនេះបានធ្វើការប្រមូលសំរាមប្រចាំឆ្នាំអស់រយៈពេលជាង30ឆ្នាំមកហើយអង្គការនោះបានប្រាប់ឲ្យដឹងថាសំរាមផ្លាស្ទិកចំនួន150លានតោនបានត្រូវបោះចោលក្នុងមហាសមុទ្រដោយធ្វើឲ្យរាយប៉ាយតាមឆ្នេរដោយធ្វើឲ្យរាយប៉ាយតាមតំបន់មាត់ឆ្នេរនិងប៉ះពាល់ដល់មច្ឆាសមុទ្រកម្មវិធីផ្សាយរបស់ VOA នៅវេលាយប់នេះចាប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនឹងអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រដែលមានអាសយដ្ឋាន khmer.voanews.com ហើយនឹងទស្សនាវីដេអូតាមទំព័រ Facebook ដែលមានអាសយដ្ឋាន facebook.com/voakhmer ហើយនៅព្រឹកស្អែកសូមលោកអ្នកនាងរង់ចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់យើងពីម៉ោង 5 ដល់ម៉ោង 5:30 នាទី